្នុងស្រីតើខុសតអ្វីទៅធ្វើឲ្យចិនប្រកបបែកភើសិនជាខ្មៅយ៉ាងនេះនេះទំនឹងធ្នន់ធ្នោតែគ្រាន់តែចង់ដឹងសូមតើបងថ្លៃខ្លាំងប្រាប់ទំនឹងចិនលើស្រីមិនចង់ត្រង់ឈឺចាប់រីងរៃប្រមួយមកតស្វីផ្លើស្នែគ្រប់ប្រសឹងចិនតែដងអូនត្រូវខ្ទេខ្ទៀងមិនសមស្នែប្រៃនោះនិនអួយខ្លាំងអួយបងថ្នាំថ្នាំថ្នាំចិនកាប៉ិននៅតែជាកាប៉ិនលឹងយូឡើយសូមតែបងខ្លែងខ្លឹងប្រាំដំណឹងជាតលើស្រីមិនចង់ពួនសូមបងព្រមឈឺចាំរីរីប្រាំមួយមកទោះវៃយ៉ាហោណាក៏រូបស្រីធ្លាប់ស្នេហ៍ yeah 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 yeahសូមពេលបងថ្លៃខ្លួនប្រាប់ដំណឹងចិត្តលើស្រីនឹងចង់ពួនសូមងំព្រមជួយចាំរីរីប្រាំមួយមកទោះវៃយ៉ាងណាក៏រូបស្រីធ្លាប់ស្នេហ៍ yeah yeah yeahHow I'm not gonna say to us now, yeah